គឺកីឡាករបស់កម្ពុជាយើងជាអ្នកទទួលបានជ័យជំនះដូច្នេះយើងចាប់អារម្មណ៍សម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិដែលស្ថិតនៅក្នុងប្រភេទទម្ងន់ហុកសិបប្រាំពីគីឡូក្រាមវិញម្ដងមុននឹងជឿទៅដល់ការប្រកួតគឺសូមអរគុណផងដែរដល់ម្ចាស់ផ្ទំកម្មវិធីកូជុលមកកានធម្មពលនិងភាពវៃឆ្លាតជាមួយវីតាមីន ប្រកួតដោយតទៅបង្គុលក្រហមស្លៀកខោពណ៌ក្រហមឈ្នុតសទម្ងន់62គីឡូក្រាមកម្ពស់1ម៉ែត្ត73ធ្លាប់ប្រកួតចំនួន92ដងឈ្នះ63ដងចាញ់20ដងនិង លោកលោកស្រីនិងអ្នកកញ្ញាសូមណែនាំមួយស្គាល់កំពូលអ្នកប្រដាល់គុណខ្មែររឺសារ៉ាត់ជំនួយឯដៃគូប្រកួតរបស់គេបង្គោលខៀវក៏ស្លៀកខោពណ៌ខៀវជ្រុះសទម្ងន់ 75ដងជ្រះ50ដងចាញ់16និង45ដងក៏ធ្វើបដូរដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន5ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់កំប៉ុនមួយថៃយឹមគ្រូបង្ហាត់គីឡូកំប៉ុនមួយថៃយឹមលោកលោកស្រីនិងអ្នកកញ្ញាសូមណែនាំមួយស្គាល់កំពូលអ្នកប្រដាល់គុណថៃមកពីខេត្តនគររតនសីមាអានន្តឆៃ ប្រិមត្តជំនួយជំនួយមិត្តរីអំបញ្ញមិញលោកណាបានតាមប្រកាសហើយអំពីសមត្ថភាពក៏ដូចជាប្រវត្តិនៃការប្រកួតរបស់កីឡាករទាំងពីររូបអនន្តឆៃអ្នកប្រដាល់មកពីប្រទេសថៃនេះជាវត្តមានលេខទី1ដែលបានមកប្រកួតនៅសង្វៀន ซีเอ็นซีหรือเซกาวนี่ไฟนี่ตาไปเตยมาชูบชมวยนั่งเรื่องสารรอดมาเนี่ยเลงกำดับได้ช่วยบ่าวปีกลับมาประพูนดับมวยครับมาสำหรับเรื่องสารรอดมาบริจาคในเรื่องเรื่องเนี่ยติดมาเรื่องเนี่ยติดมาในทางมันเศร้าจะโจกโจกประมาณดีมันได้เราก็มันท่า ใจกลางได้คือยืนเชียร์เล่นใจอันนี้คือปัจจุบันหนึ่งอันนั้นใช้เมื่อเติร์รูปเรียงคือสนามจำนวนเหมือนเดิมสนามจำนวนเหมือนเดิมมาดังท่าขบัดสมัติเพียงตั้งครั้งปันนาโนเต้มันแต่เกี่ยวกับงานประมาณดังเฮ้ยแต่ว่าเมื่อมกบอดดอกก็ดอกมีสนามเดย์มันติดซ้อบ้างนกมันใจดัดดาราประมาณได้ តាមមុននេះមិនតែលោកដាបានឃើញហើយបាទថាសរុនបាទរកជ័យជំនះការប្រកួតអន្តរជាតិរបស់គាត់បាទឃើញជឿលើដំបងបាទថាការតលកាសឲ្យថាសរុននេះប្រកួតអន្តរជាតិនេះគឺ3ដងហើយបាទគឺ3ដងគឺចាញ់ពីស្មើមួយហើយឈ្នះតែនេះតែម្ដងអញ្ចឹងបាទថាការតស៊ូរបស់គាត់ការប្រឹងប្រែងរបស់គាត់គាត់ចាញ់ពិតមែនតែគាត់បោះបង់អត់ប្រឹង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 បានត្រឹមស្មើស្មើក៏ប្រឹងទៀតរកជ័យជំនះបាន จังคือการต้องไปบอกก็ชิมต่อเทียบบ้านนึงไอ้คลังที่นี่มันแทนเทียบบ้านสำหรับทาสรุนเพื่อทาบัดบานโตเตยเตยคลับช่วยนึงพันครอนได้ให้บ้านพิมลก็ขัดโดยพันครอนแต่สมก็ไปคลับแต่สาการสายคลับเตยคือพันครอนเตยสุดใจบงบุญหาทุกท่านเตยทีพันครอนช่วยใจหาทุนก็เตยตามไปเทียบเลยทาสรุนจับดาวช่วยใจบันติดบันดอมเป็นดอกรำกาบังคับ รอนดึกนอนรถบาร์ครูบัตรในคลับฟุตเตอร์ไอ้วงคันโตสันเจย์จำลองบาร์เดี๋ยวมาจับรามเรื่องสารวัตรเป็นรองบาร์เรื่องสารวัตรมาตีคลับตำบลดับมวยบาร์คือคลับนี้คือบาร์มันอาจจะยิ่งบานท้าซึ่งแต่เล็กมวยในสกมาไอ้ดาวชมโบกระดาโกจึงพักคุณน้องอันตรายจิตจะร้อนจริงเก๋บาร์จะร้อนจริงเก๋บาร์ในท้ากระดาโกบอกว่า สมบูรณ์แต่เดี๋ยวนี้สมัครเพียบได้จริงประกวดอันตรายเสรีจะพอเวลาก็ได้ประกวดอันตราย
ចន្ទ្រាមានវិញសុភ័ក្រមានរឿងសរតនេះបាទមានគំវិស្នាហើយអ្នកដែលកំពុងតែឡើងតិចដងតិចដងគឺមានកូនឡាយមានខេមចាំងជាដើមណាហើយមើលរឿងសរតបាទរឿងសរតបាក់ជាមួយអនន្តឆៃអនន្តឆៃនេះគឺបាក់មកសង្វៀនស៊ីវិញលើទី1ហើយខៃឆៃនេះក៏មកជំនួសគេដែរតាមដំបូងហ្នឹងគឺដាក់ភិស័យស្វាទេតែពេលក៏មានបញ្ហាសុខភាពបើមកជំនួសវិញដោយអនន្តឆៃមកពីខេត្តនครរាជសីមាប្រទេសថៃពួកកម្ពោគឺរឹកពោះជារឿងសរុបតិចបាទកម្ពោក៏រឿងជឿអស្ចារ្យដែរទឹកទីមួយប្រយោជន៍ស្ទៀបស្ទង់ជាសេចក្ដីការបណ្ដាលតាំងពីសមត្ថភាពគ្នាដូចនេះដល់ការស្ទៀបស្ទង់តែការស្ទៀបស្ទង់នឹងក៏ត្រូវប្រយ័ត្នដែរមិនមែនតែស្ទៀបស្ទៀបប្រហែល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 តែ11មកគឺទៅហើយអញ្ចឹងក៏ស្ទៀបស្ទង់នឹងក៏ប្រយ័ត្នឲ្យបានច្រើនដែរដូចមិនដឹងថាគេលោជើងលោដៃយើងប្រហែលជើងទៅអាចនឹងចូលជើងហើយយើងប្រយ័ត្នជើងទៅអាចទៅចូលដៃខាងលើវិញរឿងស្រាប់ក៏កំដាប់ដៃមិនធម្មតាដែរដៃឆ្វេងជាចឹងគេចាំកលាករដែលមានកម្ដាប់ដៃឆ្វេងគេចាំគឺល្អតែដល់ហាយ៉ាជើងក្រមួយពីអនន្តឆៃគាត់ប្រាប់តែវាយល្មមមកហើយល្មមដាក់ល្មមស្ទៀបស្ទង់គ្នាដល់ហើយស្ទៀបបាច់មកអត់ទាន់ទៅស្ទៀបផងហ្នឹងកាត់ស្ទៀបហ្នឹងក៏វាយខ្លះដែរមិនអត់វាយមិនថាវាយឲ្យចេញទៅបែបស្ទៀបអង្គុយយោមើលគ្នាហ្នឹងអាហ្នឹងស្ទៀបហ្នឹងស្ទៀបអត់ដឹងស្ទៀបតែស្ទៀបតាមខ្យល់ហើយស្ទៀបដាក់បាយហ្នឹងយល់ដាក់ខ្លាចគ្នារៀងខ្លួនទាត់បាទមើលបាទអនន្តឆៃគឺត្រាប់បានចេញទេបានចេញទេចាំរត់ព្រៃក៏ដាក់ដៃណាទាត់មួយទៀតរបស់អនន្តឆៃគឺតាមរបស់អនន្តឆៃមកទៅខ្លួនគួរសមរឿងរត់ក៏មិនទាន់ចេញបានអាចចាក់ជើងក្រៅមើលរបស់រឿងរត់ណារឿងរត់ចេញឡង់មកឆ្វេងអនន្តឆៃចេញមកខាងស្ដាំចង់បានថាស្មាប៉ាស្រូវម្នាក់ហើយមួយមួយសិនទឹកទី1ក៏រៀបនឹងបញ្ចប់ដែរបានបញ្ចេញអស់រៀងខ្លួនទេឡោចឡោជើងស្ដាំជាប់មួយជើងឆ្វេងរបស់រឿងសរត់ហើយប្រកាត់រៀងខ្លួនខាត់ស្ដាំមួយរបស់អនន្តឆៃគោះឆ្វេងខាងក្រោមអាចចូលមួយរឿងសរត់អាចចូលអត់បានបាយដៃទេរឿងសរត់បាយក៏ដឹងបាយក៏ជួយសេងស្រឿនឆ្នាំប្រកួតចាញ់មកប្រកួតខ្ញុំចាត់តាក់ពីប្រកួតចាញ់ទាំងពីរប្រកួតចំណាយដែរអ្នកខ្លាថៃគឺមានភាពរយស្ទះពីរប្រកួតមានបាត់ឆារ៉ាដេតឆ្នាំមកប្រកួតចាញ់មកប្រកួតមានបាញ់មានមានអ្នកតាមរូបទៀតបាទគឺកងនេះមួយដៃឆ្វេងរបស់រឿងស្រាប់ទាត់ឆ្វេងថែមមួយទៀតលេងលេងស្ទង់ហើយស្ទង់របបតែទឹកមួយស្ទង់ចែតហើយគេថាស្ទង់ទឹកពីរច្រើនណាស់លោកវារត់ថាគេថាប្រមឿនទៀតហើយគាត់ថាស្ទង់ពីរគេថាយ៉ាមួយជើងសំរបស់អានាំឆៃចូលលកណាប្រយ័ត្នណាប្រយ័ត្នអានកហ្នឹងមែនទេគាត់ថាលកខ្មែរយើងមានច្រើនរូបហើយដែលផ្លត់ទៀតចូលកទេបាទផ្លត់ទៀតចូលកគឺមានច្រើនបាទគាត់មកជួយឆ្វេងបាទតែប្រហែលសប្តាហ៍មុនបាទគឺឲ្យពីបូរ៉ាក៏ទៅតែស៊ីកដៃគូរបស់ខ្លួនបានដែរគឺគាត់ជើងក្រៅមួយតែឆៃមួយដល់ជើងរបស់គាត់អោបាទជើងរបស់គាត់អោគាត់បានពោះគាត់ធ្វើរបស់រឿងសរត់គាត់តាមសងអ្វីតែខាងស្ដាំបីរឿងសរត់កាលចូលតិចកាលចូលតិចរឿងសរត់ទៅជិះចេញបាយទេណាលុះឆ្វេងមួយបានពេញអានេះថាកបឲ្យគេថា
ងឆាល្អដៃចឹងគឺមានកាសខាងបានបានបាយដៃចេញអត់ទៅស្ដាំបានមិញទេបាទអានន្តឆៃលោកឆ្វេងលោកចាំមកជាស្អីដៃឆ្វេងពីព្រេព្រេទឹកសិនចឹងគេថាជារិចឆ្វេងឬក៏បាយឆ្វេងខាងតាមតាមចេញដៃបានទៀតទាត់ស្ដាំរបស់អានន្តឆៃអាយ៉ាគាត់តាមចង់ជួយជើងខ្លួនឯងមិនចាតោះចូលមិនលឺឆ្វេងគាត់ឆ្វេងតាមអាយ៉ាចាំឲ្យទៅស្លឹកស្ទៀតទីហើយគាត់ស្ដាំរបស់អានន្តឆៃប្រទេសចូលរឿងធួនចាប់ដាំចាប់ដាំកដៅហើយជាប់ឆ្វេងរបស់រឿងស្រត់ឆ្វេងជាប់តែមួយទៀតជាប់ឆ្នាំដងរឿងស្រត់ថាកាត់លើតែមកចាប់ចាំអូនតូចរកខាងឆ្នាំមួយមួយត្រៀមឆ្វេងមួយត្រៀមដាំដាំបាសូដែរទេរែកតាមគោះតាមមួយរបស់រាជរដ្ឋរត់តាមសងអ្វីគាត់តាមខែមួយទៀតរបស់អានន្តឆៃរាជរដ្ឋក៏រាកោត្រៀមត្រៀមកំដាប់ដៃខាងឆ្វេងបែរអត់តចេញទេឥឡូវឆ្វេងមួយសិនកោចូលតិចតិចសិទ្ធី2ក៏រៀបដល់បញ្ចប់ចាប់សិទ្ធី2អានន្តឆៃចាប់ដើមសម្រុកសម្រុកក៏ប្រយ័ត្នប្រយ័ត្នកំដាប់ដៃឆ្វេងរបស់រាជរដ្ឋផងបើតាមមកលើកទី1មិនតខឹងទេតាមតើដាក់គេមកហ្នឹងមានបាច់អីខ្លះពេញណាចូលពេញចាប់អាចទុកជូនតាមមួយរបស់អនន្តឆៃទីគ្រួលរឿងសរត់ទៅតាមខាងគួសមរបស់អ្នកប្រាថ្នៃរឿងនេះរឿងសរត់ក្នុងតែប្រេដៃឆ្វេងដល់មានប្រសិទ្ធភាពរបស់គាត់តាត់ឆ្វេងមកអោព្រាកអោព្រាករត់អោនបន្តិចបាត់កែជាប់តកុងអត់តកុងមិនចេញទីតបរឿងដូចនេះអត់ទៅមួយមួយទៅមួយមួយបោះគង់ពីអនន្តឆៃអត់បានចូលប្រហែលទេរួចស្រាប់កាល់ចូលទៅវិញឆ្វេងរបស់រួចស្រាប់ដែរសម្រាប់តែចេញសងស្ដាំទៅវិញស្ទាត់ស្ដាំខែមកទៅដល់ទេលោកស្ដាំរបស់រួចស្រាប់ដាក់ស្ដាំរបស់អានន្តឆៃគាត់ស្ដាំខែមួយទៀតគាត់ស្ដាំមកមួយទៀតរឿងស្រត់កៅចូលឆ្វេងរបស់រឿងស្រត់ពេញទីមុខពេញទីមុខរឿងស្រត់គុំយូរហើយដៃឆ្វេងគុំយូរហើយអត់ទៅចេញទេថាលាក់ទុកស្ដាប់លាក់មានអាការៈមិនបាយចេញដល់លោកយ៉ាងដែររត់ដល់8មើលមុខទៅហើយជាអត់បាត់ដាក់អាចលេចទៅថាទេគាត់កាត់ខ្លួនទៅគាត់មកអើបងអើយបងអើយចូលតែបងអើយទៀតទៅហើយយ៉ាងណាដោយក៏មិនចេះចូលដល់ជាប់បានច្រើនជាសមចូលទៅបីតោជុំស្ដាំឆ្វេងខែមើលបងរឿងក្រត់គាត់តាមមកអោស្ដាំមួយឆ្វេងខែស្ដាំឆ្វេងស្ដាំរបស់រឿងក្រត់ខែចូលបីទៀតអោព្រាសិនអាចទៅឯងនេះទេវលាកណ្ដៅរឿងល្មមដែរបាទសហជន30នាទីជាងគាត់តាមចាក់ពេញតាមរឿងរត់អាចចូលមកទៀតកែងមួយរឿងរត់អ្នកឆ្វេងគាត់ចេញគាត់ស្ដាំគាត់ស្ដាំមកទៀតឆ្វេងមកអត់ចូលទេទាញឲ្យគង់ស្ដាំអត់ជាប់សិនអូហើយគេអាចចាប់ទឹកទី3ហើយគេអាចចាប់ទឹកទី3ឆ្វេងទឹកគូស្ដាំបានប្រាក់រង្វាន់លាភរៀលប្រសិនបើបានគួរចូលដែលមានរង្វាន់រយុទ្ធក៏ប្រតិគុណរបស់ខ្លួនអញ្ចឹងអ្នកទិញប្រសិនមានឱកាសដាក់ឈ្នះរង្វាន់រយុទ្ធឲ្យដាក់លក់ឲ្យដាក់ឈ្នះហ្នឹងក៏មានឱកាសឈ្នះលុយ10លានរៀលដែរអាចារ្យមែនទេគាត់ក៏អាចារ្យនេះគិតយ៉ាងឆាប់រហ័សជាមួយនឹងសាស្ត្រទៀតដែរហើយចូលហើយមានឯកតាពូតាមមិនដងបានបាត់ឆ្វេងគឺបាយស្ដាំឆៃតោចូល
ូលព្រៀងខាងជើងឆាក់សុខខាងឆ្នាំរឿងស្រាប់ក៏សុភេដែរសុភេដែរលូឆ្វេងវាយឆ្នាំអានឆៃបោះជង់កែមួយកែខប់ទៅលើទីមុខកែខប់ទៅលើទីមុខក៏ជាប់ជង់ពីអានឆៃវិញអើចូលទៀតលោកកញ្ញាក្រៅគុំរត់ទេគឺខ្ញុំជួបការប្រគួតតែត្រង់បាទតូជួយតូជួយបាត់កែងខាងស្ដាំអានេះក្បាច់ក្បាច់មកពីផ្លាក់កំពួន11គាត់ថាវេសម្រាប់ម្សិលមិញក៏ធ្វើបានចឹងអាចរត់បានទេអញ្ចឹងគាត់សម្រេចចិត្តបញ្ចប់ការប្រគួតតែម្ដងបាទនេះទឹកពូស្រីជើងទី3តាមរយៈការផ្ដួលគុំរត់របស់ខ្លួនឲ្យសម្រាប់ក្នុងទឹកទី4ជ័យជំនះបាទតិលការកោ